ម៉ែថ្ងៃខួបកំណើតអាយុ20ឆ្នាំរបស់ខ្ញុំលោកពុកបានបញ្ជូនមនុស្សមករកខ្ញុំហើយតើម៉ែនៅឋានសួគ៌ច្បាស់ជាតាមថែរក្សាខ្ញុំនិងបងប្រុសហើយត្រូវអត់ម៉ែនាងឯងនឹងហើយមែនទេមីក្មេងកំព្រាគ្មានអម៉ែប្រដៅនោះមិនមែនទេទោះម៉ែខ្ញុំមិននៅតែខ្ញុំនៅមានពុកថែមទាំងមានបងប្រុសបង្កើតទៀតពុកខ្ញុំជាលោកម្ចាស់ហើយខ្ញុំចិត្តបានត្រឡប់ទៅភូមិគ្រឹះវិញហើយលោកម្ចាស់ហើយស្អីអញមិនខ្វល់ថានាងឯងជាកូនអ្នកណាទេម៉ែនាងឯងជំពាក់លុយពួកអញឆាប់សងមកវិញភ្លាមមកវើយម៉ែខ្ញុំមិនបានជំពាក់លុយអ្នកណាទេមិនសងមែនទេពួកយើងចូលទៅកាយភ្នោនឹងចេញមកកុំប៉ះភ្នោម៉ែខ្ញុំណាកាយភ្នោស្អីវាអញមិនបានប្រាប់ថាឲ្យវាមីនឹងឲ្យងាប់ទេអីលោកស្រីបានផ្ដាំហើយថាមុនពេលត្រឡប់ទៅភូមិគ្រឹះវិញត្រូវតែវាមីក្មេងនេះឲ្យរៀងចាសិនមិនអាចឲ្យវាទៅដណ្ដើមមុខមាត់អ្នកនាងបានដាច់ខាតនេះមិនមែនងាប់បាត់ហើយទេដឹងវើយនាងងាប់ហើយឬនៅខ្មោចលងហើយវើយបើនាងឯងមិនទាន់មកទេឆាប់ត្រឡប់ទៅភូមិគ្រឹះវិញទៅកុំឲ្យខូចឈ្មោះគ្រួសារហើយយើងត្រឹមជាក្មេងស្រុកស្រែសោះមិនក៏ក្រសែភ្នែកគួរឲ្យខ្លាចម្លេះចាំទៅដល់ភូមិគ្រឹះលោកស្រីច្បាស់ជាមានវិធីចាត់ការនាងមិនខានជួយផងបងប្អូនឲ្យពួកមនុស្សចិត្តត្រឆានមកកាយភ្នោហើយអាណាថ្លើមធំម្លេះហ៊ានមកកាយភ្នោក្នុងភូមិយើងហាគឺពួកវានឹងហើយប្រាប់ថាចង់កាយភ្នោអ្នកភូមិយើងទាំងអស់ខ្ញុំខំខាត់តែពួកវាបែរជាវាខ្ញុំទៅវិញពួកអត្រឆានបងប្អូនចូលទៅវាយពួកវាឲ្យងាប់ទៅខ្ញុំជាអ្នកស្រាវជ្រាវដ៏ពូកែម្នាក់នៅយុគសម័យចុងក្រោយនឹកស្មានមិនដល់ថាបែរជាធ្លាយចូលមកក្នុងរឿងប្រឡំលោកដែលទើបតែអានបានបន្តិចសោះថែមទាំងខ្លាយជាទូស្រីរងដែលត្រូវគេសម្លាប់តាំងពីដើមទីទៀតតើសំណាងល្អសមត្ថភាពផ្លាស់ទីលឿនក៏ចប់មកជាមួយដែរមិនអីទេមកដល់ទីនេះទៅហើយត្រូវតែស៊ូបន្តចាប់ចងពួកវាទាំងអស់គ្នាបញ្ជូនទៅសាលាស្រុកទៅឈប់សិនម្នាក់នេះដូចជាមិនមែនបាក់ពួកវាទេគាត់ជាមេការដែលមកទទួលខ្ញុំត្រឡប់ទៅផ្ទះវិញតើចុះមិននាងឯងមិនប្រាប់តាំងពីដំបូងហាអូយឈឺស្ទើរងាប់ហើយតើនៅឈោភ្លឹកធ្វើអីទៀតបើថ្ងៃក្រោយឯងហ៊ានមើលងាយមនុស្សទៀតឯងច្បាស់ជាដឹងក្លិនមិនខានរៀបចំប្រទេសទៅខ្ញុំចង់ត្រឡប់ទៅភូមិគ្រឹះវិញទាំងមេការចិត្តអាក្រក់ម្ដាយចុងចិត្តពីស្ពូលនិងប្អូនស្រីចុងពុតត្បុតជីវិតនៅក្នុងភូមិគ្រឹះនេះពិតជាគួរឲ្យរងចាំមើលមែនហ្មងរឿងដែលនាងមួបង្កាច់ខ្ញុំនោះខ្ញុំបានរាយការណ៍ប្រាប់លោកយាយរួចហើយបន្តិចទៀតនាងច្បាស់ជាដឹងរសជាតិមិនខានចៅអានហ៊ឺសូមគោរពលោកយាយចា